អត់ខ្នើយកើយខ្នងសត្វអីគេ សត្វអត់ខ្នើយក៏ច្រង សត្វអីគេ សត្វកកែ សត្វកាកៅសត្វអីគេកូន សត្វមាន់ សត្វមាន់ហ៎សត្វមាន់បានទេឥឡូវយ៉ាយ៉ាវិញហ្គេមបាទឆ្លើយជាបដៅមួយបាទបងប្អូននឹងឲ្យចាំទស្សនាតាមដានទាំងអស់គ្នាហើយថ្ងៃនេះចាំមើលយ៉ាយ៉ាឆ្លើយត្រូវអត់ហើយមេសៀនឆ្លើយត្រូវអត់ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំនឹងបង្កើតពាក្យបដៅមួយងាយងាយគឺឲ្យបើយ៉ាយ៉ាឆ្លាតរកឃើញហើយសួរទៅអូនយ៉ាយ៉ាហើយនឹងមេសៀនអឺអត់ខ្នើយកើយខ្នង នេះ អាហ្នឹងសត្វអីគេកូន អាហ្នឹង មើលកុំលេច សត្វ អត់ខ្នើយកើយខ្នងសត្វអីគេ សត្វអត់ខ្នើយក៏ច្រង សត្វអីគេ សត្វកកែ សត្វកាកៅអត់ខ្នើយកើយខ្នងសត្វអីគេនិយាយលឺមើល សត្វអីគេ សត្វអីគេហាឥឡូវឲ្យចែឆ្លើយមុន អត់ខ្នើយកើយខ្នងជប់ សត្វអីគេកូន សត្វមាន់ សត្វមាន់ហ៎សត្វមាន់បានទេឥឡូវយ៉ាយ៉ាម្ដងយ៉ាយ៉ាឆ្លើយអីគេសត្វអីគេអត់ខ្នើយកើយខ្នងសត្វអីគេកូន អឺអត់ខ្នើយក៏ច្រង អត់ខ្នើយកើយខ្នងសត្វអីគេ សត្វទា ច្បាស់សត្វទាហ៎បាទ OK បងប្អូននេះយ៉ាយ៉ាឆ្លើយត្រូវហើយបងប្អូនអើយបាទសត្វទាបាទគឺពិតជាឆ្លាតមែនតែនប៉ុណ្ណឹងឯងចេះឆ្លើយចេះអីទៀតណាហើយចែសត្វមាន់បាទហ្នឹងហើយបាទអរគុណច្រើនបងប្អូន។